Rồi cà phê môi xanh. បាទទៅកំពុងតែលួចថតនៅក្នុងហាងកាហ្វេសុំគេស្រួលបួលថតគេឲ្យថតដែរពីព្រោះកន្លែងនេះកន្លែងសាធារណៈលួចបាននេះសុំស្រួលស្រួលគេឲ្យទេបាទទៅរស់នៅក្នុងប្រទេសកាណាដាតែងតែទី1សុំគេស្រួលបួលគេឲ្យទេទី2លួចថតដល់លួចថតទៅមានណាដឹងនេះគឺជារឿងជាក់ស្ដែងច្បាស់លាស់មិនអាចប្រកែកបានព្រឹកឡើងប៉ាតូចូលលក្ខណៈញៀនកាហ្វេតែហ៊ានដល់អត់បានហូបកាហ្វេនេះធីងធូងធីងធូងងាយងាមងាយងាមកាហ្វេវាមានជាតិជាតិកាហ្វេជាតិញៀនដោយអាភៀនយ៉ាងដូចគ្នាកាហ្វេអាភៀនដូចគ្នាកាហ្វេហើយនឹងកាឆាដូចតែគ្នាញៀនដូចគ្នាកាហ្វេហើយនឹងបារីក៏អញ្ចឹងដែរដូចតែគ្នាញៀនដូចគ្នាកាហ្វេហើយនឹងលបែងស៊ីសងដូចតែគ្នាលបែងស៊ីសងក៏ញៀនកាហ្វេក៏ញៀនអូខេ what size small can you take your tea double please Yeah, no problem. Take your time. So just a bagel with butter? Yeah. It'll be $1.55. Yeah, visa. Visa, okay. Oh. sorry. Yeah. But can I scan this now? You just scanned it, right? Yeah, I just... Yeah, I won't let you because you have to wait like half an hour. Oh, okay, got you. Okay. Yeah, thank you very much. Yeah, okay.